សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបភ្ជាប់ tablet ជាមួយនឹង TV របស់យើងដើម្បីភ្ជាប់ tablet ជាមួយនឹង TV របស់យើងគឺយើងត្រូវមានឧបករណ៍មួយដែលយើងនេះគឺជាឧបករណ៍មួយនេះគឺយើងអាចភ្ជាប់ជាមួយនឹង Android ក៏អាចភ្ជាប់មួយទូទាស់នឹងបានiOS ក៏អាចភ្ជាប់មួយបានដែរអញ្ចឹងអាចមកមើលខាងមុខវិញខ្ញុំនឹងចុចនៅប៊ូតុងខាងក្រៅមកវាឧទាហរណ៍ថាខ្ញុំចង់ភ្ជាប់ជាមួយនឹង iOS អញ្ចឹងពេលដែលខ្ញុំចុចទៅវានឹងលោតអាអញ្ចឹងខ្ញុំប្រើឧបករណ៍ iOS ដើម្បីភ្ជាប់ប៉ុន្តែដោយសារឥឡូវខ្ញុំមានត្រឹមតែ Android ប្រភេទ Android អញ្ចឹងខ្ញុំប្រើ Android កន្លែងនេះដើម្បីភ្ជាប់អញ្ចឹងយើងត្រូវមកមើលក្នុង tablet របស់យើងម្ដងគឺយើងត្រូវទាញពីលើចុះក្រោមស្ដាំគឺយើងឃើញពាក្យថា Smart View ពេលដែលយើងចុចលើ Smart View នោះទៅគឺវានឹងដាក់ថាស្វែងរកដោយសារខ្ញុំបានធ្លាប់ភ្ជាប់ពីមុនមកអញ្ចឹងវាចាប់តាម Connect Auto ហ្មងចាំតិចវាកំពុងតាម Connect អូខេនេះគឺជាអ្វីដែលយើងបានឃើញដូចក្នុងទូរស័ព្ទដៃជាមួយនឹងទូទាស់ឥឡូវខ្ញុំសាកកម្មវិធីមួយមកបាក់សម្លេងអូខេការភ្ជាប់ទូទាស់ជាមួយនឹង tablet ចាប់ត្រឹមនេះហើយសូមអរគុណដែលបានទស្សនាទាំងអស់គ្នា